ម៉ាលីខ្ញុំគឺជាមន្ត្រីការិយាល័យដែលទទួលបន្ទុកផ្នែកគ្រប់គ្រងទិន្នន័យនិងសម្របសម្រួលរបាយការណ៍គ្រូបង្រៀនហើយខ្ញុំក៏ជាតំណាងស្ត្រីជនជាតិភាគតិចចាមដែលស្ថិតនៅក្នុងគម្រោងម្ចាស់សម្លេងផងដែរពីមុនអាកប្បកិរិយារបស់ខ្ញុំចំពោះស្ត្រីគឺខ្ញុំមានផ្នត់គំនិតបែបអវិជ្ជមានចំពោះស្ត្រីច្រើនដែលហើយខ្ញុំរស់នៅទៅតាមផ្នត់គំនិតសហគមន៍ដែលគិតថាស្ត្រីគួរតែដើរតួនាទីជាស្ត្រីមេផ្ទះនិងមិនគួរណារៀនសូត្រឲ្យបានខ្ពស់អ្វីដែលខ្ញុំរៀនបានពីគម្រោងម្ចាស់សម្លេងគឺខ្ញុំបានក្លាយទៅជាអ្នកដឹកនាំនៅក្នុងគម្រោង Gender Cafe ហើយខ្ញុំក៏បានយល់ច្បាស់ពីសិទ្ធិរបស់ខ្លួនឯងដើម្បីងាយស្រួលក្នុងការទាមទារសិទ្ធិនិងសិទ្ធិសេរីភាពដែលខ្ញុំមានបញ្ហាភាពក្នុងការដើរហើរនៅក្នុងគ្រួសារអញ្ចឹងនៅពេលដែលខ្ញុំរៀនសូត្រយល់ច្បាស់ពីសិទ្ធិរបស់ខ្លួនឯងគឺខ្ញុំអាចចែករំលែកក៏ដូចជាបញ្យល់ទៅកាន់គ្រួសាររបស់ខ្ញុំដើម្បីឲ្យគាត់យល់ច្បាស់និងផ្ដល់សិទ្ធិសេរីភាពឲ្យខ្ញុំខ្ញុំបានសង្កេតឃើញខ្លួនឯងខ្ញុំមានការផ្លាស់ប្ដូរពីមនុស្សដែលមិនសូវចេះនិយាយស្ដីច្រើនក្លាយទៅជាមនុស្សដែលអាចធ្វើជាអ្នកដឹកនាំអាចចូលរួមវេទិកាសាធារណៈជាច្រើនក៏ដូចជាធ្វើវាគ្មិនហើយខ្ញុំក៏មានទំនាក់ទំនងល្អជាងមុនជាមួយស្ត្រីនៅក្នុងសហគមន៍ក៏ដូចជាជួយដោះស្រាយបញ្ហាប្រឈមផ្សេងៗរបស់ស្ត្រីនៅក្នុងសហគមន៍ផងដែរហើយនៅក្នុងការតស៊ូមតិពីបញ្ហាដែលខ្ញុំបានលើកឡើងគឺខ្ញុំចង់បានសមភាព gender នៅក្នុងសហគមន៍ដើម្បីឲ្យគាត់ពង្រឹងនៅសមត្ថភាពរបស់គាត់ហើយបង្ហាញថាស្ត្រីគឺអាចធ្វើបានដូចជាបុរសដែរមិនថាការងារអ្វីក៏ដោយហើយនឹងមួយទៀតគឺគាត់អាចធ្វើការងារផ្សេងៗទៀតនៅក្នុងសហគមន៍ដើម្បីបង្ហាញថាស្ត្រីគឺអាចធ្វើបានស្ត្រីក្លាហាននិងមានសមត្ថភាពគ្រប់គ្រាន់មុនគេថាចឹងមែនគេថាកូនស្រីធ្វើការអីមិនកើតទេអញ្ចឹងបានតែកូនប្រុសបានធ្វើការកើតអញ្ចឹងណាអញ្ចឹងការបណ្ដុះបណ្ដាលបរិញ្ញានេះគឺមិនបាច់ឲ្យកូនស្រីរៀនខ្លាំងពេកទេតែសម្រាប់ពួកខ្ញុំគឺកូនស្រីក៏ល្អការសិក្សាវាក៏ល្អហើយអញ្ចឹងផ្ដាំផ្ញើបងប្អូនថាឲ្យកូនស្រីរៀនទៅកុំមកអត់រៀនតែមានផ្សិតមានប្រយោជន៍ទាំងអស់បាទធ្វើការអីក៏កើតដូចកូនប្រុសអញ្ចឹងបាទនៅថ្ងៃអនាគតខ្ញុំចង់ឃើញសហគមន៍របស់ខ្ញុំគឺមានសមភាព gender ដោយមិនមានការបែងចែកមិនមានការផាត់ចេញទៅលើស្ត្រីក៏ដូចជាក្មេងស្រីមានការជំរុញឲ្យក្មេងស្រីទទួលបានការរៀនសូត្រឲ្យបានខ្ពង់ខ្ពស់ដើម្បីឲ្យពួកគាត់មានចំណេះដឹងក្នុងការធ្វើការនៅក្នុងសហគមន៍ក៏ដូចជាចូលរួមវេទិកាផ្សេងៗហើយខ្ញុំចង់ឃើញខ្លួនឯងក្លាយទៅជានារីឆ្នើមនៅក្នុងសហគមន៍យើងអាចក្លាយទៅជាទីពឹងដ៏ល្អម្នាក់សម្រាប់ពួកគាត់នៅពេលដែលពួកគាត់មានបញ្ហាឧប
ភាសាបានហើយខ្ញុំគឺជាស្ត្រីគំរូដំបូងគេនៅក្នុងសហគមន៍ដែលទទួលបានការសិក្សាខ្ពស់ហើយនឹងទទួលបានការងារល្អនៅក្នុងសហគមន៍និងអាចជួយស្ត្រីនិងក្មេងស្រីផ្សេងទៀតដែលមានបញ្ហានៅក្នុងសហគមន៍របស់ខ្ញុំហើយខ្ញុំសង្ឃឹមថាខ្ញុំនឹងជាគំរូទៅដល់ក្មេងស្រីនិងស្ត្រីផ្សេងទៀតដែលឲ្យគាត់មានការទទួលបានការរៀនសូត្រខ្ពស់ៗដូចខ្ញុំដែរយើងគ្រប់គ្រងគ្នាដល់ទៅលើសម្លេងទាំងអស់គ្នាខ្ញុំគឺជាស្ត្រីខ្លាំង